សុខសប្បាយអូនខ្វែងមួយអអាកាតេលអរគុណអូនណាបាទអរគុណពួកម៉ាក់មាន50ឯងខ្ចីសិនមកស្អែកចាំឯងសងវិញអូមានតាណាចាំគេអាប់លុយមកចាំឯងឲ្យអូហេងអស់ស្ទះហេងចាំបាយយំមិញឯងយសពឃើញល្អណាហាយសពឃើញអីយសពឃើញស្រីស្អាត3នាក់ខាងឆ្វេងតារាភាពយន្តដល់ល្បីខាងស្ដាំពិធីការនេះទូទាស់ដល់ល្បីជាពិសេសអាកដាលតារាចម្រៀងដល់ល្បីពួកមកអើយឯងសប្បាយអើយឯងបានទាំង3នាក់យំមិញបាទសប្បាយចឹងអត់នឹកឃើញឯងទេដល់ពេលមានទុកនឹកឃើញអញណាអញអត់ឲ្យខ្ចីលុយដូចនឹងផងអូមិនស្អាតមែនណាគួរសួរមួយត្រូវការមើលជោគជតារិស័យកាងារឬគូសកអីទេគ្រូទីឆុតណាអត់ទេលោកគ្រូអរគុណក្មួយស្អីត្រូវការមើលអនាគតស្វាមីអីឯងក្មួយអត់ទេពូខ្ញុំមិនជឿរឿងចឹងចឹងទេមើលទៅក្មួយទាំងពីរដូចមាននិស័យនេះចាំពូទីអត់យល់លុយណាពូខ្ញុំប្រាប់ឲ្យថាញ៉ាក់ទីអីទេខ្ញុំខ្លាចខូចអារម្មណ៍ពូក្មួយប្រុសថ្ងៃនេះអាចជួបគ្រោះថ្នាក់ចរាចរណ៍នេះប្រយ័ត្នពេកឆ្លងខ្នល់ពូខ្ញុំប្រាប់ថាខ្ញុំមិនទីទេខ្ញុំខ្លាចអារម្មណ៍ទៅទៅទីដាក់សៃទៅទៅអូយពូពូអីពូអត់ឯងឃើញទេទីឲ្យខ្លួនឯងត្រូវផងចង់មកដល់ទីឯងទៅចាញ់ឯងមើលបីថ្ងៃនឹងចំណងហោដូចជា